នឹងលើកយកអំពីសេចក្តីទុក្ខរបស់យើងតាមកពិតអ្នកដែលមានបញ្ហាគឺមានទុក្ខច្រើនទាំងអាត្មាទាំងញាតិញោមទាំងបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់តែងតែជាអ្នកមាននៅសេចក្តីទុក្ខទាំងអស់គ្នាឃើញទេតែគ្រាន់តែមានជួបរឿងខ្លះវាជារឿងជួបទុក្ខហ្នឹងវាមិនសូវជាទុក្ខប៉ុន្មានហើយអ្នកខ្លះក៏ទុក្ខខ្លាំងរីងរៃដោយសារតែជួបបញ្ហាវិបត្តិគ្រួសារដូចញោមមួយរូបគាត់បានជិះរថយន្តជាមួយអាត្មាគាត់ជាជំទាវផងដែរគាត់ថាពីដើមឡើយរស់នៅជាមួយប្តីធ្វើស្រែធ្វើចំការអីបាយកញ្ចប់ជាមួយគ្នាបានពហុក៏ហូបពហុជាមួយគ្នាអញ្ចឹងទៅធ្វើស្រែគឺសប្បាយនៅខ្លួនក្រណាតទៅពេលគាត់រស់នៅយូរទៅគឺថាជាមួយប្តីប្រពន្ធហ្នឹងប្រឹងប្រែងរកស៊ីទៅគឺរហូតដល់មានខ្លាយទៅជាលោកជំទាវឯកឧត្តមហើយហ្នឹងគឺបែរទៅជាប្តីរបស់គាត់ហ្នឹងមានការបែកចិត្តហ្នឹងគឺថាទៅរកស្ត្រីខាងក្រៅអីចឹងទៅគាត់អត់សូវសប្បាយចិត្តប្តីមកចូលនៅក្នុងផ្ទះកាលណាគឺរករឿងគាត់ចឹងគឺគាត់នឹកឃើញថាទីដើមឡើយធ្លាប់កំសត់កំរោរស់នៅជាមួយគ្នានឹងដែលអត់មានទ្រព្យសម្បត្តិសោះគឺនៅសុខសប្បាយជាមួយគ្នារីករាយជាមួយគ្នាដល់តែមានទ្រព្យសម្បត្តិទៅវាទៅជាបែកឆ្វេងប្តីនឹងរករឿងទុក្ខលំបាកនឹងឆ្លោះគ្នារាល់ថ្ងៃមានទ្រព្យសម្បត្តិច្រើនហើយហ្នឹងអាហ្នឹងគឺទុក្ខមកបែកយ៉ាងខ្លាំងចឹងទៅគាត់ចង់ទៅត្រឡប់ទៅរកនៅអ្វីដែលជាភាពដើមវិញមិននៅអញ្ចឹងវាជួបជុំគ្នាសប្បាយរីករាយទៅវិញតែដល់មានទ្រព្យសម្បត្តិវាទៅជាប្តីហ្នឹងមិនសូវនៅផ្ទះហើយមិនបានជួបជុំគ្នាទេអាហ្នឹងក៏មានទុក្ខមកបែកចឹងទៅហើយអ្នកខ្លះទៀតទុក្ខព្រោះតែកូនបំផ្លាញទ្រព្យសម្បត្តិជួបឆ្នាំញៀនឆ្នាំម៉ាយហ្នឹងគឺថាកូនហ្នឹងមកដល់វាយយកទ្រព្យសម្បត្តិចឹងទៅគាត់យំរៀបរាប់ថាគួរធ្វើយ៉ាងម៉េចដើម្បីកុំឲ្យខ្ញុំកណាហ្នឹងមានសេចក្តីទុក្ខរឿងទាំងអស់ហ្នឹងគឺយើងមិនអាចធ្វើយ៉ាងម៉េចបានទេព្រោះវាសិតតែជាមានហេតុមានបច្ច័យរបស់វាដែលនាំឲ្យជួបរឿងហ្នឹងហើយអ្នកខ្លះទៀតគឺគេមកធ្វើបាបអីចឹងទៅរឿងសិតតែទុកហើយអ្នកខ្លះទៀតក៏ត្រូវប្រត់ប្រាស់បែកបាក់ប្តីប្រពន្ធអីចឹងទៅហ្នឹងមានសេចក្តីទុកច្រើននឹងអត់ការយល់ចូលចិត្តគ្នាហើយអ្នកខ្លះទៀតទុករឿងដែលគេនិយាយមិនល្អមកលើខ្លួនអីចឹងទៅយើងគួរធ្វើយ៉ាងម៉េចនៅក្នុងជីវិតរបស់យើងហ្នឹងយើងអត់គួរធ្វើយ៉ាងម៉េចទេយើងត្រូវកំណត់ដឹងថារឿងសេចក្តីទុក្ខលំបាករបស់យើងហ្នឹងប្រៀបបីដូចជាកំប្លែងមួយអញ្ចឹងជួនកាលជួបរឿងកំសត់ជួបរឿងសប្បាយជួបរឿងកើតទុក្ខហ្នឹងនឹងជួនកាលយើងគិតទៅពីអតីតកាលទៅគឺថាយើងធ្លាប់កំសត់ដល់អញ្ចឹងទៅគួយសោយខ្លួនឯងដល់មកមានទ្រព្យសម្បត្តិហើយជួនកាលមកក្នុងអតីតកាលហ្នឹងគឺថាវាជួបរឿងសប្បាយអញ្ចឹងទៅក៏នឹកឃើញរឿងសោចទៅវាជារឿងកំប្លែងហើយមួយទៀតក៏អង្គុយយំអញ្ចឹងទៅឃើញទេអញ្ចឹងក្នុងឆាកជីវិតរបស់យើងនឹងវាជួបរឿងកំប្លែងដូចជារឿងកំប្លែងដូចជារឿងអីអញ្ចឹងរឿងកំសត់រឿងសប្បាយរីករាយអញ្ចឹងយើងត្រូវកំណត់ដឹងថាជីវិតរបស់យើងនឹងវាជួបនៅសេចក្តីទុក្ខជាច្រើននៅក្នុងធម៌លោកសម្ដែងថាតែមានជាតិគឺមានជាតិទុក្ខចរិយាទុក្ខជាធិទុក្ខមរណៈទុក្ខហ្នឹងក្នុងភាសាធម៌តែយើងកើតមកមានខណ្ឌមានអីហ្នឹងគឺថាមាននៅសេចក្តីទុក្ខអញ្ចឹងអត់មានបុគ្គលណាមួយកិច្ចផុតទេរឿងអាត្មារឿងអីញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ចឹងជីវិតរបស់យើងហ្នឹងប្រៀបដូចជាឆាករខោនអញ្ចឹងឆាករខោនជីវិតណាញាតិញោមនឹងធ្លាប់មើលរឿងធ្លាប់មើលរខោនធ្លាប់មើលវីដេអូអីហ្នឹងតួរឿងគេវាមានកំសត់វាមានសប្បាយវាមានតួឯកតួរងវាមានសេដ្ឋីវាមានកហបតីវាមានអ្នកក្រមានអ្នកបំរើឃើញណាជីវិតរបស់យើងចឹងឯងគឺចាត់ចែងទៅតាមអំណាចនៃកម្មវិញនិយាយរួមក្នុងភាសាធម៌អំណាចនៃកម្មហ្នឹងគឺវាចាត់ឲ្យទៅណាឲ្យយើងសុខឲ្យយើងហ្នឹងសប្បាយរីករាយតែបើកម្មនឹងឯងវាចាត់ឲ្យយើងទៅរកសេចក្តីទុក្ខគឺទុក្ខហើយព្រោះយើងបានសាងមកពីអ្វីផ្សេងមកយើងអត់ដឹងអញ្ចឹងវាត្រូវទទួលនៅបច្ចុប្បន្នហ្នឹងអញ្ចឹងរងទុក្ខលំបាកហើយដល់ពេលកម្មនឹងវាចិត្តឲ្យយើងបានល្អដោយសារអំណាចបុណ្យដោយសារអំណាចសេចក្តីល្អដែលយើងបានធ្វើផងវាចេះតែរស់នៅសុខសប្បាយអញ្ចឹងទៅអញ្ចឹងយើងត្រូវស្វែងយល់អំពីជីវិតរបស់យើងនឹងប្រៀបបីដូចជាឆាករខោននៃជីវិតអញ្ចឹងហើយក៏ជួបទុក្ខក៏យើងរៀនដោះស្រាយចំពោះសេចក្តីទុក្ខទៅដោះបានប៉ុណ្ណាយកប៉ុណ្ណឹងហើយបើជួបរឿងសប្បាយ có dư tập tua đời rì gì chẳng tới có con tay mình nói thật được nông nghiệp chỉ một cỗ nâng rì rì rồi hốt đọc lịch luôn thạc luôn ai mình miền tục để cả nào bây giờ sờ bài khang tới chuồng cá đọc bè thì cái đây tục cả lá dương đọc sạt cha nhỉ dương cần thạc luôn ai sờ bài là hốt đó nó bị chuột rừng tục tới bị mặt bong tọt sờ mặt rồi cũng bậy bạ rồi còn thưa say được nông rương muối để dương mượt hơi được nông ngày càng mốc dương ở trẻ đọc trái nông chỉ biết dương cả tục cả là kháng rì gì đấy thạc luôn ấy miền thạc luôn đấy để miền cam pia chèn kề đấy chẳng cứ nặc khơi nành chẳng mỏng chẳng tức đây cả tục rình đây họ đòn là class làm luôn đầu tiên chẳng dừng tự đọc trái chỉ vật bỏ dưỡng dừng tự kịch hà nông đồng nào chỉ vật riêng sệt đây sọc đấy tục đấy về chỉ riêng mỗi đôi chỉ riêng cặp phai chẳng năng về chặt chai nhà dừng từ đây từ đó cứ dừng tự đằng đấy dừng còn sợi cả tục màn này chẳng có dừng còn nọt đằng dừng đọc trái bánh há đòi khiếp chỉ đẹp miền bánh nhà từ dừng ruột nói chỉ sọc là xong ăn một tên